អនុញ្ញាតគោរពជំរាបសួរអ្នកទាំងអស់គ្នាបាទអឺថ្ងៃនេះធនធាន Channel Official បាទធនធាន Official នឹងលើកយកមេរៀនថ្មីមួយទៀតដែលយើងនិយាយអំពីការកំណត់ទំហំនៅក្នុងកម្មវិធី Word អញ្ចឹងតកតងនឹងការកំណត់ហ្នឹងពេលខ្លះកម្មវិធី Word ខ្លះវាអាចចេញទៅជាកម្មវិធីអាចគិតទៅជាអិញគិតទៅជាសង់ស៊ីម៉ែត្រគិតទៅជាមីលីម៉ែត្រហើយនឹងមានຂະຫນាតជាច្រើនផ្សេងទៀតអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកតកតងនឹងការកំណត់យើងទៅរកកន្លែងកំណត់ថាតើយើងត្រូវកំណត់កន្លែងណាបាទហើយនឹងមានកម្មវិធីផ្សេងបន្តទៀតបាទពី3ចំណុចបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវីដេអូឥឡូវយើងចាប់ផ្ដើមតែម្ដងឥឡូវខ្ញុំចូលទៅបើកកម្មវិធី Word បាទអញ្ចឹងកម្មវិធី Word នៅពេលដែលយើងបើកគឺមានច្រើនរបៀបណាអញ្ចឹងយើងអាចចុចលើនេះមកបានលឿនអញ្ចឹងនៅពេលដែលវាចេញផ្ទាំងបែបនេះមកយើងទាំងអស់នេះអាចចុចបាទ blank document មកបាទអញ្ចឹងនៅពេលដែលយើងកំណត់តទៅនឹងការកំណត់ហ្នឹងឧទាហរណ៍យើងចង់មើលតើប្រភេទกระดาษហ្នឹងវាជាប្រភេទกระดาษអីបាទហើយបាទយើងចូលទៅមើលទៅអញ្ចឹងយើងអាចឃើញហើយសាយតទៅនឹង layout របស់វាចេញនេះបាទ left សង់ស៊ីម៉ែត្របាទ right សង់ស៊ីម៉ែត្រអញ្ចឹងយើងអាចចូលទៅមើលទៅបាទឧទាហរណ៍ថាខ្ញុំចូលមើល A4 គឺវាចេញជាសង់ស៊ីម៉ែត្រណាបាទសាយរបស់វានេះអញ្ចឹងឥឡូវយើងអាចកំណត់វាទៅជាຂະຫນាតផ្សេងតើយើងត្រូវធ្វើយ៉ាងម៉េចបាទអញ្ចឹងតកតងនឹងការកំណត់នេះគឺយើងអាចចូលទៅលើក្នុងពាក្យ file បន្តមកទៀតគឺយើងអាចយកពាក្យ option ហើយបន្តមកទៀតយើងយក advanced បាទហើយយើង scroll mouse របស់យើង scroll ចុះក្រោមមកបាទនៅត្រង់កន្លែង show measurement in unit of ហ្នឹងវាដាក់ថា centimeter អញ្ចឹងយើងអាចចុចលើវាคลิกលើវាមកអញ្ចឹងຂະຫນាតមានច្រើនណាមានអិញមានសង់ស៊ីម៉ែត្រមានមីលីម៉ែត្រមាន point មាន ពីកាសអីចឹងទៅណាអានេះដូចយើងមិនសូវដែរបានឃើញទេអា point ហ្នឹងក៏យើងមិនសូវដែរបានឃើញដែរអញ្ចឹងអ្វីដែលយើងធ្លាប់ប្រើមានអាចអិញបាទអិញសង់ស៊ីម៉ែត្រគឺយើងប្រើភាគច្រើនហើយមីលីម៉ែត្រគឺយើងប្រើដែរណាអញ្ចឹងឥឡូវខ្ញុំសាកកំណត់វាទៅជាមីលីម៉ែត្របាទចុចទៅជាមីលីម៉ែត្រមកហើយយើងចុចអូខេបាទអញ្ចឹងនៅយើងសង្កេតឃើញថានៅត្រង់ចំណុចនេះបាទយើងសង្កេតថាឃើញថាវាមានຂະຫນាតគិតជាមីលីម៉ែត្រឥឡូវខ្ញុំចូលទៅសាយហើយនេះបាទជាងกระดาษ A4 របស់យើងគិតជាមីលីម៉ែត្រគឺ210គុណនឹង297មីលីម៉ែត្រណាបាទ letter វាខុសគ្នាបាទវាវែងជាងបាទវែងជាងកន្លែងនេះខ្លីជាងបាទអញ្ចឹងនេះគឺជាការកំណត់បាទពីសង់ស៊ីម៉ែត្រមកមីលីម៉ែត្របាទអញ្ចឹងយើងអាចកំណត់ដាក់ដោយចុច file មកហើយយើងចុច option មកហើយ advanced ហើយយើង scroll វាចុះក្រោមឧទាហរណ៍ថាខ្ញុំចង់ដូរវាទៅជាអិញវិញគឺខ្ញុំចុចពាក្យអិញហ្នឹងមកហើយយើងចុចអូខេមកបាទអញ្ចឹងសញ្ញាចុច2នេះគឺវាຂະຫນាតរបស់វាគឺអិញណាយើងអាចមើល size របស់វាបាទនេះវាចេញហើយនេះអញ្ចឹង A4 វាមាន8.27អិញបាទគុណនឹង 11.69អិញបាទអញ្ចឹងស្រេចតែយើងឧទាហរណ៍យើងធ្លាប់ប្រើប្រាស់ຂະຫນាតមួយណាហ្នឹងយើងអាចដាក់ຂະຫນាតមួយហ្នឹងទៅបាទនេះយក advanced ហើយ scroll ណា scroll មកយើងអាចជ្រើសរើសឧទាហរណ៍យើងចង់បានអីគេបាទសង់ស៊ីម៉ែត្រវិញយើងអាចចុចលើសង់ស៊ីម៉ែត្រមកហើយចុចអូខេណាបាទនេះវាចេញមកនេះយើងអាចមើលកន្លែងហ្នឹងឬក៏យើងអាចមើល size របស់វាបាទនេះវាចេញមកហើយបាទអញ្ចឹងសង់ស៊ីម៉ែត្របាទឬក៏យើងអាចចូលទៅមើលក្នុង page setup ក៏បានដែរណាបាទ
màនេះគឺជាវិធីកំណត់ទំហំនៅក្នុង Microsoft Office Word បាទឆ្នាំណាឆ្នាំ2013 16 19នេះក៏ដូចតែគ្នាដែរណាវិធីកំណត់ណាបាទអញ្ចឹងយើងចូលក្នុងPage Setup ក៏យើងអាចមើលឃើញដែរនេះបាទទំហំរបស់វាគិតជាសង់ទីម៉ែត្របាទនៅពេលដែលយើងចូលទាំងយើងចេះពីរបៀបកំណត់ទំហំតកតទៅនឹងការកំណត់ជាសង់ទីម៉ែត្រជាមីលីម៉ែត្រជាអីយើងចេះហើយឥឡូវយើងចូលដល់ការងារមួយទៀតឥឡូវយើងនិយាយអំពីបទក្រិតដែលមានអញ្ចឹងពេលខ្លះកុំព្យូទ័រខ្លះវាចេញមកគឺវាអត់មានអញ្ចឹងណាតែពេលខ្លះវាមានអញ្ចឹងដើម្បីកំណត់បទមានក្រិតមានដែលគិតជាសង់ទីម៉ែត្រគិតជាអីហ្នឹងយើងអាចចុចនៅត្រង់កន្លែងនេះបាទយើងចុចពាក្យ view មកបាទហើយយើងคลิกនៅលើ ruler បាទអញ្ចឹងនៅពេលដែលយើងคลิกមកយើងអាចឃើញបទក្រិតនេះបាទមិញយើងអត់មានទេបាទបើសិនយើងដោះ ruler ចេញបាទវាបាត់អញ្ចឹងបើសិនយើងចុចលើ ruler វានឹងចេញមកយើងវិញណាបាទនេះគឺជាការដាក់ruler ដើម្បីឲ្យយើងដឹងថាmargin របស់យើងនៅតាណាឧទាហរណ៍ស្ដាំនេះវាប៉ុណ្ណេះបាទអញ្ចឹងយើងអាចទាញវាតាមរយៈនេះក៏បានឬក៏យើងចូលទៅក្នុង Page Setup បាទចូលក្នុង Page Setup ដើម្បីកំណត់ក៏បានបាទនេះបាទយើងអាចដាក់មួយអីមកឧទាហរណ៍បាទមួយមកបាទចុច OK មកបាទអញ្ចឹងវានឹងរត់ margin របស់វាបាទវានឹងរត់មក1សង់ទីម៉ែត្រ1សង់ទីម៉ែត្រក្នុងករណីដែលយើងចង់ទាញនៅលើនេះក៏បានដែរយើងអាចទាញឧទាហរណ៍ថាខ្ញុំទាញtop margin ហ្នឹងយើងអាចទាញបាទនេះចង់ឲ្យទូចង់ឲ្យរៀងវែងបន្តិចបានបាទអានេះយើងទាញបានដូចគ្នាតើទៅនឹង right margin បាទរឹមខាងស្ដាំរឹមខាងឆ្វេងក៏យើងអាចទាញបានដែរណាបើយើងដាក់ mouse ចំមកបាទនេះយើងទាញមកអញ្ចឹងការសរសេរអក្សរគឺវាចេញត្រឹមហ្នឹងណាបើយើងទាញមកឯណាគឺវាមកបាទអញ្ចឹងតកតងនឹងការដាក់ ruler នេះគឺយើងចេះហើយយើងអាចចុចនៅលើ ruler ណាចុចយក view មកហើយយើងយក ruler ករណីដោះគឺវាបាត់ករណីដែលយើងដាក់គឺវាចេញបទក្រិតរបស់យើងអញ្ចឹងយើងបានពីរចំណុចហើយទី1គឺតកតងនឹងការកំណត់នៅលើទំហំរបស់กระดาษ A4 ដែលយើងក្រិតគិតជាស្អីគិតជាសង់ទីម៉ែត្រឬមីលីម៉ែត្រគឺយើងធ្វើតាមរបៀបនេះណាបាទមួយទៀតគឺតកតងនឹងការដាក់ ruler បាទចង់ដាក់យើងដាក់មកបាទនេះមួយទៀតយើងនិយាយអំពីtext boundary អញ្ចឹងតកតងនឹង text boundary នេះនៅពេលដែលពេលកុំព្យូទ័រខ្លះវាចេញ text boundary ពេលអានេះវាអត់មានទេឥឡូវខ្ញុំចូលទៅបង្ហាញណាតកតងនឹង text boundary ហ្នឹងយើងអាចចុចនៅលើពាក្យ file នេះfile យើងយក option ដូចមុនអញ្ចឹងបន្ទាប់មកយើងយក advanced ហើយយើង scroll ចុះក្រោមដើម្បីទៅរកពាក្យ show text boundary បាទអញ្ចឹងកាលណាដែលយើង show វាអញ្ចឹងវាបន្ទាប់ហ្នឹងគឺវាចេញមកណាកាលណាយើងដោះ text មានន័យថាបន្ទាប់ហ្នឹងវាចេញវិញណាបាទ show text boundary បាទនេះបាទចុច OK មកបាទនេះគឺជាបន្ទាប់ពេលខ្លះមានគ្នាយើងមួយចំនួនសួរថាដើម្បីបំបត្តិកន្លែងចុចហ្នឹងគឺគេបំបត្តិនៅខាងណាបាទនេះនៅពេលដែលយើងចុច enter មក
cứ việc chạy nhà cả là ọp nắng mà đi chạy nhà bật chọi ní mà chẳng xua thà ta đầm bầy đỏ nắng cái đỏ nó tận à chẳng tiện đâu nâng cả đó cứ đôi chỉ cả đã này nó về để dương thích cứ việc máu nó về để dương đó thích cứ việc tàu lốc em xạ trôi từ cùng đoạn sao mấy mà dương chơi việc file máu hay dương nhiều option và option hay dương vô việc advanced hay dương scroll về cho cao mà scroll về máu mà hay dương rồi việc thả sâu thích mòn là gì này anh ấy bị chập thích nên là chập thích cứ việc chập vào chọi nè nó về đây dương đó thích ấy hay dương chọi ok máu vì nâng bạc này mà chắc là tẹt tôn nâng cả bạn nâng đó cứ việc đôi chân niên đấy cứ dương thôi đôi chân ní mà chắc là thay ní khi nhom mà xôn chạy lề tẹt tôn nâng bay trong nền nắng tìm mũi dương dương vì cả cầm nọt khát nâng lừa cái đá tại dương chẳng đạn vì chỉ en chia sang xi men chia mm mà được coi mấy dương đạn tam nâng tứ hay tí pí dương dùng pi roller mà dương chọn đó rồi dương chọn đạn sạch từ giờ đấy anh đi roller tí bây dương đi dùng pi số thành border nó Canada dương ta Canada dương thích bên đây tha vì trượt mà vì trượt ọp ta ọp nó cứ vì ọp miền Bắc qua lại đó là bọt mà dương thế mà lâu kim xa ở mờ đấy mà số thành border chúng tôi mình border thấy số thịt boundary mà ok mà lớp trong print preview mới chắc anh bọn nó viện biên chậm và lọt tùy nhận tiền này và tại biết là dương mẹ làm tham mơ tới việc đôi chỉ việc chập nè nhưng tới dương chọn ỏi slide nhưng đó việc tới mà đó đôi giờ quay để dương đã chẳng và học sinh máu hay advanced hay scroll cho crom rồi bị sâu thịt boundary mà và đi những đỏ lên những món hay ok mà rồi ra mà chẳng chỉ trong cõi số group lại mà con đòn nét ở đây để bạn cho room tu sna video đọc lại mới đi đấy chẳng đâm bay từ tool ban ở video chỉ vào to tiết chẳng nét ở đây con đã chui chọi subscribe rồi có chọi sinh nhà được cần đăng đấy đăng từ tool ban ở mấy điện tham chỉ vào to tập tiết mà số bọn con số chấm review